โอเคสุดสัปดาห์เตะจนกระโดดจีมวยมวยคางเควอนทางในเควอนคือมีนวันโจทำไมหอยก็มีการประมูลสนับลายพิเศษแต่เลือกโมเดล Google Pixel ได้ชื่อนี้ยิงโจลหดอปรำโมเดลคือมี Pixel 2L Pixel 3 Pixel 3L Pixel 4กระโดดจี Pixel 4L จุดประมูลไลท์ที่เราดัดหนังคางเลยแคปชั่นจุดประมูลตัวนี้ยิงหนังยี่ห้อปีกำลังมาสั้นกระโดดจีสเปตูตัวបាយគីស្រួលអាយតេជនក៏ដូចជាមួយមួយងាយស្រួលក្នុងការជ្រើសរើសយកតប្រាប្រាស់ឥឡូវយើងចាប់ផ្ដើមពី Google Pixel 2L មុនគេចំពោះ 2L នេះគឺមានអេក្រង់ទំហំត្រឹមតែ6អ៊ីងទេហើយមានកាមេរ៉ាខាងក្រោយមកគ្របទំហំ12 megapixel RAM គឺ 4G per CPU ជា Snapdragon 835ចំពោះថ្មគឺមានទំហំ 3520mAh យើងចេញពី 2L យើងចូលមកដល់ Pixel 3ចំពោះ Pixel 3គឺមានអេក្រង់ទំហំត្រឹមតែ 5.5 អ៊ីងជាមួយនឹងកាមេរ៉ាខាងក្រោយមកគ្របទំហំ12 megapixel RAM គឺ 4G per CPU ជា Snapdragon 845ថ្មវាគឺ 2915mAh យើងចេញពី3យើងចូលទៅដល់ 3XL ដែលជាទូរស័ព្ទដែលមានអេក្រង់ធំបន្តិចគឺមានអេក្រង់ទំហំ6.3 អ៊ីងហើយមានកាមេរ៉ាខាងក្រោយមកគ្របទំហំ12 megapixel RAM 4G per CPU ជា Snapdragon 845ចំពោះថ្មគឺ 3430mAh ឥឡូវយើងចូល model មួយទៀតគឺ Pixel 4នេះគឺជា Pixel 4ដែលមានរាងតូចហើយស្អាតចំពោះអេក្រង់គឺត្រឹមតែ 5.7 អ៊ីងតាមមានកាមេរ៉ាខាងក្រោយពីរគ្រាប់ទំហំ16 megapixel RAM គឺ 6G per CPU ជា Snapdragon 855ចំពោះថ្មគឺមានទំហំ 2800mAh នេះគឺជា Pixel 4យើងចេញពី Pixel 4យើងចូលមកដល់ Pixel 4XL ដែលមានរហូតដល់3ពណ៌សម្រាប់អ្នកចូលជ្រើសរើសអេក្រង់វាគឺមានទំហំធំរហូតដល់ 6.3 អ៊ីងហើយកាមេរ៉ាខាងក្រោយគឺមានពីរគ្រាប់ទំហំ16 megapixel RAM គឺ 6G per CPU ជា Snapdragon 855ថ្មគឺធំគួសមរហូតដល់ 3700mAh ចំពោះស្តុកនេះគឺយើងមានហ្វ្រីជាមួយនឹងឆ្នាំងសាក original ដោយតកា original បတ် skin និងស្រោមការពារទៅនិយាយពេលកន្លះខែហើយអតិជនក៏ដូចជាមួយមួយដែលមានចម្រាប់អរំអាច call មកលេខ3សាននៅខាងលើឬក៏អាចឆាតចុះពីផ្ទាល់ក៏បានអរគុណសម្រាប់ការទស្សនាវីដេអូជួបគ្នាវីដេអូក្រោយ